្វីត្បិតតែយើងចាស់ហើយតែយើងនៅតែចង់ខំប្រឹងការពារព្រះអង្គដដែលបើអ្នកណាមិនគោរពព្រះអង្គទោះបីជាយើងបដូរជីវិតនេះក៏ត្រូវតែធ្វើឲ្យគេស្លាប់យ៉ាងវេទនាដែរស្ដាប់ឮហើយនៅយ៉ាងម៉េចដែរមហាសត្យានីទុពតិចុះអើមានមនុស្សហ៊ានធ្វើអីព្រះអង្គនោះអញ្ចឹងទូបង្គំលើកលែងឲ្យគេជាដាច់ខាតល្អអាយប៉ាយឲ្យតែមានលោកនៅក្នុងរាជវាំងទាំងមូលគឺអាចមានមនុស្សមិនគោរពព្រះអង្គទេលោកក៏ជាមន្ត្រីបីចំនួនដែរហើយយើងជឿថាលោកមានដើមមានចុងលោកក៏ចង់រក្សាទុកគេឈ្មោះដ៏ល្អមួយឲ្យខ្លួនឯងនិងកូនចៅរបស់ខ្លួនឯងដែរមែនទេទូបង្គំអរប្រគុណព្រះមហាសញ្ញានីជឿជាក់ទូបង្គំទូបង្គំប្រកាសជាខំប្រឹងប្រែងមិនធ្វើឲ្យត្រង់អស់សង្ឃឹមទេក្រាបទូលមើលចាស់ទៀតហើយមើលខាងមុខទៅការឈូកដែលនៅខាងមុខនោះយ៉ាងម៉េចដែរទៅមើលទៅសូមជៀងទៅមើលទៅសូមជៀងធ្វើច្បတ်វិហារសូជាតនេះមិនធំតែសាងសង់ឡើងដោយរាជវង្សទលេនេះភ្ជាប់ជាមួយទលេខាងក្រៅពេលដែលចាប់សុនភូបានពួកយើងគឺរត់តាមផ្លូវទឹកនេះទាំងយប់ចុងក្រោយបើពួកគេដឹងថាច្បាយស្រុកបាត់ខ្លួនតាមការយាមកាមតាំងតែងគឺពួកយើងបានចាក់ចែងពីយានចៅអ៊ីហ៊ុនជប់លេងទៅត្រៀមខ្លួនចាំទទួលពួកយើងនៅទីតាំងដែលបានកំណត់ទុកណាកុំចាក់ចែងទៅណាសោះខ្ញុំដឹងហើយសំញាំខ្លាំងណាស់ដុនជីដុនជីជួយខ្ញុំផងទៅណាអូបាសកាចាប់ក្រាប់ឡាដុនជីខ្ញុំនឹងប្តីខ្ញុំធ្វើដំណើរឆ្លងកាត់ផ្លូវនេះស្មានមកដល់ថាប្តីខ្ញុំស្រាប់តែឆ្លងជំងឺកាចសាហាវស្លាប់តែដាច់បែបនេះទៅហើយសម្មាសម្ពុនដំជីសូមជួយខ្ញុំផងទៅណាមើលទៅនាងនៅក្មេងយ៉ាងនេះក៏ឆ្លងកាត់រឿងអកុសលបែបនេះទៅហើយបច្ចុប្បន្នអានិតណាល្អខ្ញុំនឹងជួយធ្វើបន់ចម្លងវិញ្ញាណឲ្យប្តីរបស់នាងធ្វើឲ្យព្រលឹងរបស់គេអាចត្រឡប់ទៅស្រុកកំណើតវិញចុះដុនជីអរគុណហើយអរគុណដុនជីនៅមានរឿងមួយទៀតដែលចង់សុំឲ្យដុនជីដើម្បីព្យាបាលជំងឺឲ្យប្តីរបស់ខ្ញុំប្រាក់ដែលនៅលើខ្លួនរបស់ខ្ញុំចាយអស់ហើយមិនអាចទៅនៅផ្ទះសំណាក់បាននោះទេដុនជីដុនជីឲ្យខ្ញុំនៅប្រហែលថ្ងៃទេចាំពេលដែលអ្នកផ្ទះរបស់ខ្ញុំមកយកសាកសពប្តីរបស់ខ្ញុំហើយនោះដល់ពេលនោះខ្ញុំប្រកាសជាបរិច្ចាគប្រាក់ថ្វាយព្រះវិហារវិញនេះជាច្រើនឆ្នាំមកនេះវិហារសូយាទទួលបានការមើលថែពីអ្នកស្រីច្បាយស្រុក3ថ្ងៃក្រោយគេនឹងមកទីនេះឲ្យធូបថ្វាយព្រះដល់ពេលនោះវិហារនឹងមិនទទួលភ្ញៀវណាម្នាក់ទេបើគេឃើញពួកនាងនៅទីនេះខ្លាចក្រែងតែមានភាពទៅទាល់ទីដំជីខ្ញុំបានផ្ដល់ដំណឹងទៅឲ្យអ្នកផ្ទះហើយពួកគេប្រកាសជាប្រញាប់មកប្រកាសជាមកទទួលពួកយើងទៅវិញនៅមុនពេលដែរច្បាយស្រុកនិងអ្នកស្រីមកអុចធុំមិនខានដុនជីដុនជីសូមជួយខ្ញុំផងទៅជួយខ្ញុំផងទៅណាដុនជីខ្ញុំសុំវត្តណាជួយខ្ញុំផងទៅដុនជីខ្ញុំសុំក្រាបឡើងមកព្រះពុទ្ធសាសន៍មានចិត្តមេត្តាអញ្ចឹងខ្ញុំគឺឲ្យនេះស្នាក់នៅ3ថ្ងៃចុះចាប់ក្រាបឡើងមកអរគុណដុនជីThank you.
សេចក្តីបងធំសេចក្តីបងធំសើបងយើងសំគតិប្រសាររបស់ពួកយើងមែនផែនការមួយនេះមកដល់ពេលនេះគឺដំណើរការល្អណាស់នៅថាវិជាអត់ដង្ហាំសេចក្តីបងធំពូកែជាងដូនជានោះធ្វើបងនៅបងពីថ្ងៃជប់គ្នាហើយមិនដឹងអ្វីសោះថ្ងៃស្អែកប្រពន្ធរបស់សុនហ្វូនៅមកអត់ធុងចាញ់ឈ្នះគឺឋិតនៅលើនេះហើយត្រូវហើយទុកដាក់អ៊ីហ៊ួនចាំទទួលពួកយើងគឺគ្មានបញ្ហាទេអឺគួររៀបចំរួចហើយតាមែនទេគេនិយាយថាគ្មានបញ្ហាគួរតែគ្មានបញ្ហាថ្មីតបិតទៅថាមិនអាចសេះប្អូនទៅលំបលេងតែនៅតែដឹងធូនស្រាលដដែលគេនឹងរៀបចំបានល្អខ្ញុំនាំគេទៅមើលទីតាំងរៀបចំទុកដល់ផ្ទាល់ហើយប្រដែប្រដាំគេម្ដងទៀតគួរតែគ្មានបញ្ហាអ្វីទេបងប្រាស់ជ្រូកចង្រៃទុកខ្ញុំចាំនៅទីនេះតែម្នាក់ឯងសិនហ្វូមិនតាន់ចាប់បានផងក៏ឲ្យខ្ញុំនៅយាមទុកនេះរមួយទុកនេះចេះរត់តែចាំមែនយានចាំមានអ្វីឆ្ងាញ់ដែរទេមិនក៏និយាយដល់រឿងហោភ្លាមខ្ញុំក៏ឃ្លានអញ្ចឹងមិនបានមិនបានបងប្រាស់ជ្រូកដាក់ដាំខ្ញុំម្ដងហើយម្ដងទៀតខ្ញុំត្រូវតែមើលទុកនេះឲ្យបានល្អខ្ញុំគួរតែនៅទីនេះតាមស្រួលវិញកុំអាចដល់ពេលនោះបន្តខ្ញុំទៀតម្ចាស់ទូកម្ចាស់ទូកហាជួយជូនខ្ញុំទៅឈុនហ្វុងជៀនដែលនៅក្រុងជៀនចៅផងសុំតាផងទូកខ្ញុំមិនដឹកភ្ញៀវទេប្រាក់នេះធំខ្លាំងណាស់តែបងប្រាជ្រូកផ្ដាស់ដាំថាត្រូវនៅទីនេះមិនអាចចាក់ចែងបានទេអញ្ចឹងប្រាក់នេះខ្ញុំគួរយកឬក៏មិនយកទៅពេលនេះជូនដែរទេចាគឺគេមិនក៏គេបន្លំខ្លួនមកដល់ទីនេះអញ្ចឹងឬមួយអាប៉ៃរៀបល្បិចកលល្បិចទៀតហើយថ្ងៃស្អែកតែពួកបងប្រាជ្រូកអាចចាត់ការចាប់ខ្លួនសិនហ្វូខ្ញុំជួលអ្នកបរទេសសេម្នាក់នេះតែសិនថាមិនទៀងអាចសាប់ដឹងដំណឹងសំខាន់អ្វីដល់ពេលនោះលោកគ្រូនិងពួកសិស្សច្បងគឺមិនហ៊ានមើលស្រាខ្ញុំទៀតនោះទេនៅឈរផ្លឹកធ្វើអីទៀតអូក្បាច់គុនរបស់គេខ្លាំងជាងខ្ញុំទៅទៀតខ្ញុំត្រូវតែប្រយ័ត្នទេលោកឈុនហ្វុងយានដែលលោកនិយាយនោះនៅកន្លែងណាទៅទៅតាមទលីរហូតទៅដល់ឯប្រកាសជាដឹងល្អជនហ្វុងជៀនដល់ល្បីឈ្មោះនៅក្រុងជៀនចៅឯក៏មិនស្គាល់ពិតជាអាលិតសម្រាប់មែនមកធ្លាប់ចូលសង្គមនេះខាងក្នុងអញ្ចឹងគេនិយាយនោះក្នុងរាជធានីមានបនស្រីដែលល្អហើយធំជាងនេះច្រើនខ្លាំងណាស់អ្នកបរទេសសាររបស់អាប៉ៃមិនមែនមកដល់យានជ័យពីចម្ងាយគឺព្រោះតរុកស្រីរបស់នោះទេប្រកាសជាមិនមែនទេ
ខ្ញុំត្រូវតាមតែមើលសិនបានស្អាតដល់ផឹកទៅពីយើងអស់បងអ្នកម៉ែការរស់ស៊ីពិតជាល្អមែនគេដែលសាច់តែបានលោកម្ចាស់ចុងທາງនឹងហើយសុខសប្បាយដែរទីតើលោកម្ចាស់ចុងថាំងមិនអីទេសុខសប្បាយណាស់អរគុណដែលបារម្ភលោកសុំចេញខាងនេះសុំចេញល្អសុំចេញលោកម្ចាស់ល្អសុំចេញលោកម្ចាស់អ្នកម៉ែរឿងដែលលោកម្ចាស់ចង់បានផ្ដែផ្ដាំធ្វើដល់ណាហើយអាយ៉ាសុំលោកទុកចិត្តចាស់រឿងដែលលោកម្ចាស់ផ្ដែផ្ដាំប្រកាសជារឿងធំហរបាឈុនហ្វុងយានយើងហើយប៉ុន្តែស្រីស្អាតពីរនាក់ដែលលោកម្ចាស់ជ្រើសរើសកាលពីលើកមុនធ្វើត្បិតតែរូបរាងមិនអន់តែខ្វះខាតបទពិសោធន៍ចង់អប់រំពួកគេឲ្យចេះដេញប៉ិនលេងអុកច្រៀងរាំហើយត្រូវស្វែងយល់ពីរឿងប្រុសនិងស្រីទៀតផងខ្លាចក្រែងតែត្រូវការពេលវេលាមួយរយៈពេលតែប៉ុណ្ណោះទេស្រីស្អាតស្អីតែត្រូវចេះពីរឿងប៉ិនអុកកំនូឲ្យស្គាល់ច្បាស់ពីរឿងប្រុសនិងស្រីទៀតរួមមួយអាប៉ៃចង់រកប្រពន្ធចុងយឺតពេលហើយឃ្លាតទៅពេលវេលាដែលកល្យាណីមួយក្រុមចុងក្រោយជលរាជវាំងមិនជួទៀតទីពេលខ្ញុំធ្វើការងាររួចនឹងបញ្ជូនគេចូលរាជធានីភ្លាមអាប៉ៃមិនមែនរកប្រពន្ធចង់ឲ្យខ្លួនអញទេគឺកំពុងតែរកប្រពន្ធចង់ឲ្យស្ដេចខាងស៊ីននោះអាប៉ៃនេះដាក់ខ្ញុំមកពុតព្រះអង្គមិនដាជ្រើសរើសស្រីស្អាតឲ្យព្រះអង្គមិនដាពិតជាប្រែទាំងយុទ្ធសាស្ត្រទុននឹងរឹងមែនទីនេះមិនអាចនៅយូរបានទេខ្ញុំបញ្ញាប់ចាក់ចេញទៅលើទុកចាំអង្គប្រុសជ្រូកជួយស្រុកយានជ័យលោកម្ចាស់មូថៃណាត់ខ្ញុំជួបនៅជប់ស្អែកគឺនៃឈុនហ្វុងជានរបស់នាងសុំនាងជួយរៀបចំផងសុំលោកទុកចិត្តចាខ្ញុំប្រកាសជារៀបចំឲ្យបានល្អរំខាននាងហើយចាលោកច្បាយស្រុកមុខថាក្រែងជាសុនហ្វុងដែលពួកយើងចង់ចាប់ខ្លួននោះហ៎អីយ៉ូយអូយ
គឺឯងទៀតមិនខ្ញុំទេលួនជាអ្នកចម្លងទូកតាមដានខ្ញុំហើយមកលួចស្ដាប់ខ្ញុំទៀតតើឯងជានរណាទៅទឹកជីវិតផងលោកដេញខ្ញុំសិនតើនិយាយទៅខ្ញុំនិយាយខ្ញុំនិយាយខ្ញុំគឺជាអ្នកចម្លងទូកម្នាក់ខ្ញុំជួយលោកមណាត់ទីនេះឈុនហ្វុងយិននេះខ្ញុំក៏មិនដឹងថាជាកន្លែងស្អីដែរខ្ញុំចូលមកទៅប្រទេសឃើញថាឈុនហ្វុងយិនគឺជាបនស្រីខ្ញុំគិតថាខ្ញុំក៏ថាខ្ញុំមិនដាច់ឆ្លាប់ស្គាល់កន្លែងបែបនេះទេខ្ញុំក៏ចូលមកតែម្ដងតែខ្ញុំស្លៀកពាក់បែបនេះក៏មិនជាភ្ញៀវអីដែរគ្មានអ្នកណាទទួលខ្ញុំនោះទេខ្ញុំក៏ដាស់ផ្ដេសផ្ដាស់នៅចន្ទទី2នេះដើរយូរយូរទៅក៏ឃើញក្នុងបន្ទប់មានគ្រឿងស្រាមានប្រាក់ជាច្រើនខ្ញុំក៏ឆ្លៀតពេលយកខ្លះតែទីបំផុតខ្ញុំខោហើយខ្ញុំលែងហ៊ានទៀតហើយលោកម្ចាស់ឯងគ្រាន់តែចូលមកលួចអីវ៉ាន់គ្មានបំណងផ្សេងទេតើមែនទេអើយខ្ញុំល្ងីល្ងើណាខ្ញុំគឺល្ងីល្ងើមួយពេលរបស់ដែលខ្ញុំលួចនៅទីនេះទាំងអស់មើលតែនៅទីនេះទាំងអស់គឺនៅទីនេះទាំងអស់អើប៉ាត់ជាអីវ៉ាន់នៅក្នុងសំណាក់ខ្ញុំមែនលោកម្ចាស់ខ្ញុំប៉ាត់ជាល្ងីល្ងើមួយពេលមែនរបស់ដែលខ្ញុំលួចបានគឺឲ្យលោកបិញទាំងអស់ចោលនៅមានទៀតមុននេះប្រាក់ដែលលោកឲ្យខ្ញុំឲ្យលោកវិញចុះលោកទុកជីវិតឲ្យខ្ញុំម្ដងទៅបានទេខ្ញុំនៅមានម្ដាយចំណាស់អាយុ50ឆ្នាំហើយនឹងជាដូនអាយុជាង70ឆ្នាំទៀតលោកយល់ដល់ជីវិតក្រលំបាករបស់ខ្ញុំលើកលែងឲ្យខ្ញុំផងទៅបើគ្មានការអ្វីទេនោះខ្ញុំលាហើយតែលោកចង់ធ្វើអីលើខ្លួនខ្ញុំឲ្យទៅលោកអស់ហើយបើមិនជាឆាច់មកទៅតែលោកកំណុំខ្ញុំតែស្លាស្រុកឲ្យសោះបានទេសំបោះចុះនាំអាចោលអត់ឯងនេះទៅជួបចវាយស្រុកខ្ញុំគ្មានពេលទេប៉ុន្តែឯងជាអ្នកចម្លងទូកម្នាក់បែរជាចេះក្បាច់គុណអឺហើយយ៉ាពេលធម្មតាខ្ញុំហាត់ជាមួយបងប្អូនរបស់ខ្ញុំប៉ុន្តែក្បាច់គុណឆ្មាជើង3របស់ខ្ញុំនេះជួបនឹងអ្នកខ្លាំងពិភពគុណដូចជាលោកខ្ញុំគឺរលីងអស់ហើយតើអ្នកម៉ែជួលយ៉ាងម៉េចអ្នកចម្លងទូកក្រីក្រម្នាក់នេះបដៅគេរួចដោះលែងគេទៅគេមិនមែនជាអ្នកចម្លងទូកក្រីក្រអីទេនាងច្មក់នេះណាគឺមានល្បិចខ្លាំងណាស់មើលចាស់នាងច្មក់ឯងលោកមើលមិនដឹងទេនេះគឺជាមនុស្សស្រីហើយជាមនុស្សស្រីកំមទីនហ៊ានមកឆុងហ្វុនយានយើងលួចអីវ៉ាន់ទីននាងពិតជាខ្លាំងធំមែនតែបំរើចាក់ចោលស្រីនេះទៅភ្លាមតែបានទៅអើយអើយឆ្មក់ហ្នឹងលែងចូលចូលហើយអើយណែលែងខ្ញុំទៅណែជួយផងធ្វើស្អីហ្នឹងអេជួយផងអេហេមិនបានខ្ញុំត្រូវតែចាញ់តែមិនភ្លាមភ្លាមបងប្រុសជ្រូកនឹងធ្វើការហើយបាទពួកគេចាប់សិនហ្វូបានទៅដល់ម៉ាតាលីបាទជាមិនឃើញខ្ញុំនឹងទូកអញ្ចឹងគិតយ៉ាងម៉េចគិតយ៉ាងម៉េចតើអ
ងស្ពន់អាសម្មញ្ញានេះក៏បានមិនបានដែលនឹងប្រកាសជាជ័យសាក់ដល់គ្មានកំណត់ដូចខ្ញុំនេះហើយខ្លាចតែមិនត្រឹមតែធ្វើឲ្យអ្នកគ្រូអាម៉ាស់មកនោះទេថាមិនទៀងជីវិតរបស់ខ្ញុំត្រូវបាត់បង់ទៀតផងសើបអូនយើងចង់បដូរមុខទៅជាមុខរបស់ពួកគេក្នុងរយៈពេលដ៏ខ្លីយ៉ាងនេះពិតជាពិបាកហើយហើយចាបងទុកចិត្តចុះខ្ញុំគិតថាអាចចរៃស៊ុនហ្វូនោះក៏មិនអាចចាំមុខកូនចៅរបស់គេគ្រប់គ្នាដែរបាទដូច8ភាគនោះគ្មានបញ្ហាទេអាចបកកោប្រោកបានរឿងវិញក៏អត់នោះជាវាសនាមិនអាចបខំបានទេបងនិយាយងាយស្រួលណាបើលោកម្ចាស់មិនចូលចិត្តកូនប្រុសហេតុអីក៏ក្នុងពេល3ឆ្នាំយកប្រពន្ធចង់បីនេះអូនចាប់ហើយចាប់អារម្មណ៍ធ្វើអីពួកគេបង្កើតបានតកូនស្រីដែរបើកញ្ជ្រោកបិសាចទាំងអស់នោះបង្កើតកូនប្រុសបានមុនខ្ញុំនោះអញ្ចឹងគួរធ្វើយ៉ាងម៉េចតើអូនសម្លាញ់នៅចំពោះមុខព្រះពោធិសត្វមិនអាចនិយាយពាក្យអសុរោះបានទេបាបកម្មបាបកម្មសម្មាសម្ពុទ្ធសម្មាសម្ពុទ្ធអ្នកស្រីសូមឲ្យធូបថ្វាយព្រះពោធិសត្វតែដាអូនសម្លាញ់អូនសម្លាញ់អូនសម្លាញ់ចិនណាចិនណាចិនណាលោកចាស់លោកចាស់កាយនៅទីនេះមានអ្នកឆាប់គ្រានស្រីចិត្តទៅចាប់លោកពួកអាចចង់ធ្វើអីមិនបានធ្វើអ្វីទេតែចង់សុំឲ្យលោកច្បាយស្រុកទៅជាមួយនឹងពួកយើងមួយផ្លែឬក៏ពួកយើងគួរតែហៅលោកថាស៊ុនហ្វូលោកមេតបស៊ុនពួកអាយជិនណាអាយណាដែលគ្រួសាររបស់ខ្ញុំបរិច្ចាគជូនវិហីសូមដុនជីទទួលយកតែសម្មាសម្ពុទ្ធត្រាស់ហើយដុនជីមកនេះខ្ញុំឃើញក្រែស្នែងរបស់អ្នកស្រីច िवा យស្រុកមកដល់ហើយសូមដុនជីឲ្យពួកយើងចេញទៅតាមទ្វារក្រោយកុំឲ្យជួបនឹងអ្នកស្រីអីលោកម្ចាស់មកដល់ហើយមិនក៏ថ្ងៃនេះខ្ញុំក្រោកយឺតយ៉ាងនេះពួកនាងឆាប់ចេញទៅតាមទ្វារក្រោយជាមួយខ្ញុំបែបនេះគឺមិនអាចជួបនឹងពួកគេទេនេះជាកន្លែងស្អីពួកឯងជិះណាលោកគ្មានសិទ្ធសួរទេឆ្លើយនឹងសំណួររបស់ពួកយើងសិនមកសំណួរអីទៅលោកមិនតបលីសិសិញណៃណា
ស្លាប់ឬមួយគ្រោះខ្ញុំមិនដឹងស្គាល់គេនោះទេខ្ញុំមិនដឹងថាឯងនិយាយស្អីទេបើហ៊ាននិយាយពាក្យមិនពិតទៀតខ្ញុំនឹងយកជីវិតលោកណាខ្ញុំពិតជាអត់ដឹងមែនណាសុនវូលោកសមានតលោកបដូរឈ្មោះជនជាតិបានអាខើសៃណាមូថៃហើយពួកយើងចំណាំលោកមិនបានខ្ញុំពិតជាមិនមែនជាវាយស្រុកអីទេខ្ញុំគ្រាន់តែជាអ្នកជំនួសគេអ្នកជំនួសបើសុនវូពិតប្រកបទៅហើយអញ្ចឹងម៉ាក់ស៊ីននិយាយអ៊ីងគឺមានខ្លួនណាស់ហើយលោកម្ចាស់ចាំមិនដែរមានដំណឹងពីពួកគេដែរគេក៏បានរកសពបើហើយមិនឃើញពួកគេនោះទេប្រហែលជាត្រូវលួចខ្ជិលហើយមិនស្រួលទេក្នុងនេះច្បាស់ជាមានបញ្ហាអ្នកផ្សេងទៀតជៀមកាមឲ្យបានល្អចូលទៅជាមួយខ្ញុំប្រហូតប្រាប់វិហារគឺជាកន្លែងស្ងោស្ងាត់មិនអាចឲ្យពួកឯងធ្វើប្រេះប្រាស់បានទេចេញទៅលោកម្ចាស់ពួកយើងបារម្ភពីសុវត្ថិភាពលោកម្ចាស់នៅណាស្រីក្រៃពួកយើងមិនអីមានអីគួរបារម្ភទៅត្រៀមគ្រឿងស្នៃទៅបាទព្រមទៅសំខាន់លោកគ្រូឲ្យប្រមាណនេះចង់យកជីវិតយើងផងហ៎ឯងជិនណាពេលនេះប្រពន្ធខ្ញុំនៅណាបើប្រាក់ខ្ញុំតាមត្រង់ប្រហែលជាខ្ញុំអាចទុកផ្លូវមួយឲ្យពួកឯងបានពុំនោះទេចាអ្នកបាយព្រួយជួសិនលោកម្ចាស់ឆាប់លែងប្រពន្ធខ្ញុំទៅបើប្រពន្ធខ្ញុំបាត់បង់សក់មួយសរសៃខ្ញុំនឹងយកជីវិតពួកឯងទាំងអស់នោះសុនភូម៉ាម្ដងថាឯងជាមនុស្សដែលខ្លាចស្លាប់ក្បត់នឹងម្ចាស់ម្នាក់បើជានៅមានមនុស្សចេតនាចំពោះមនុស្សស្រីរបស់ខ្លួនឯងបែបនេះសោះឯងជាណាសុនភូតើលោកមេតបលីស៊ូស៊ីណៃណាស្លាប់ឬមួយក៏រស់សម្មាម្ដងថាបើពូសេសអតីតមហាមេដូចចំពោះឯងនៅបកបជួសភ្លៀងទៀតតើលោកម្ចាស់ស៊ឺក៏ណៃណាអើល្អិតពួកឯងប្រមាណអ្នកនេះគ្មានសិទ្ធអីនិយាយពីលក្ខខណ្ឌជាមួយយើងទេលោកឲ្យអ្នកបាញ់ព្រឹករបស់លោកថយចេញដោះលែងមិត្តភ័ក្ដិរបស់ខ្ញុំទៅខ្ញុំនឹងដោះលែងប្រពន្ធរបស់លោកពីបដូរពីក្រៅពីប្រពន្ធខ្ញុំហើយនៅមានអ្នកចំនួនរបស់ខ្ញុំទៀតផងឡោះខ្ញុំយល់ព្រមនឹងលោកបាត់ទៅទៅអ្នកបាញ់ព្រួយមិនគ្រោះសម្លេងថោកទៀត
ពួកមន្ត្រីសេសតទៅនោះគឺមិនដែលបង្រៀនពួកឯងទេលើនេះគ្មានសភាពបរោះស្អីទេមានតែអ្នកឈ្នះជាស្ដេចអ្នកចាញ់ជាចៅបាញ់ព្រួនទៅម្នាក់ក៏មិនអាចលើកលែងដែរអ្នកខំលើប្រូមមានពឹសតែត្រូវបើកវិចេញព្រាមមិនចឹងទេនឹងមានគ្រោះថ្នាក់ដល់ជីវិតទ្រាំណាកំអីសាច់ច្បាំងធំបាននៅលើបបោមាត់បាំងមានរបួសតើអាចត្រូវពឹសទេបាំងជារាជបុត្ររបស់មហាមេងគឺមានឋានៈខ្ពង់ខ្ពស់មិនអាចឲ្យបាំងផ្សំនឹងគ្រោះថ្នាក់ព្រោះតែខ្ញុំទេគាត់តែឲ្យពួកគេទៅរកថ្នាក់មិនសាប់ទេកុំនិយាយអីសាច់បាំងធំប្រយ័ត្នថោលោកប៉ាក្តៅក្តៅសូមជើញសូមជើញលោកប៉ាក្តៅក្តៅពលលន់នៅទីនេះហើយខ្ញុំឡើងទៅចាំមនុស្សគុណថ្លៃពិសេសជាគេមិនទាន់មកទេគេមិនមែនជាមនុស្សដែលមិនចេះគ្រប់សម្លេងនោះទេt h
ាំបាក់សៅនេះពេញមួយថ្ងៃទៅហើយមរៀមដៃស្ទើរតែរបកស្បែកអត់ទៅហើយមិនស័ក្តិសិទ្ធិដីស័ក្តិសិទ្ធិព្រះពុទ្ធសាសព្រះយូឡាសូមបង្ហាញរត់ផងទៅឆាប់មកខ្ញុំបាក់សៅនេះឲ្យបានទៅទីបំផាត់បាក់បានហើយលោកបងលាវសូមបងជួយនិយាយពាក្យល្អចំពោះមុខលោកម្ចាស់ឲ្យខ្ញុំផងខ្ញុំបានផ្ដាច់ទំនាក់ទំនងជាមួយនឹងបាក់ពួករបស់អតីតមេញអស់ទៅហើយមានចិត្តស្មោះចំពោះមហាឆេងស្មោះត្រង់នឹងលោកម្ចាស់បាក់ពួករបស់អតីតមេញបែរជាមនុស្សដែលមកលួចធ្វើឃាតលោកគ្រប់គ្រាន់នឹងបញ្ជាក់ថាលោកគឺលែងមានទំនាក់ទំនងហើយមែនហើយមែនហើយអញ្ចឹងខ្ញុំគឺត្រឡប់ទៅរីទលីវិញហើយលីហើយណាលីហើយហើយលីហើយមកអាមនុស្សដែលមានមុខជាខ្ញុំកាច់គេនេះគឺជាសុនហ្វូតែក្រែងពេលនេះគេគួរតែត្រូវបងប្រុសជ្រូកចាប់ខ្លួនហើយឬមកបងប្រុសជ្រូកថ្លោះខ្លោយលោកជាបាយស្រងលោកខាន់មកទីនេះយូរហើយហើយពួកមនុស្សស្រីគឺនឹកដល់លោកម្ចាស់ខ្លាំងណាស់ដឹងទេសុំអ្នកម៉ែជួយរកស្រីកុំម្នាក់ឲ្យខ្ញុំទៅចាំម៉េចមិនដាច់ចិត្តអាយ៉ាមិនមែនទេអ្នកម៉ែកុំអសន់ណាជួយខាត់មិនដូចជាអ្នកគ្រប់គ្រងបច្ចុប្បន្នទេឈុនហ្វុងជៀនចាណាក៏ជាទឹកដីរបស់ខ្ញុំដែរល្អប៉ុន្តែនាងច្មាក់នេះចរិតកោងកាច់ខ្លាំងណាស់ខ្ញុំត្រូវទៅរកគេនិយាយគ្នាសិនកុំឲ្យប៉ះពាល់ដល់លោកម្ចាស់ទីនឆាប់នាំខ្ញុំទៅមើលល្អមនុស្សស្រីដែលមានចរិតកោងកាច់ដែលមេបននេះនិយាយមិនជាខ្ញុំតែដឹងអញ្ចឹងខ្ញុំត្រូវប្រញាប់ចាក់ចេញសិនមិនត្រូវទេបើបងប្រុសជ្រូកបានខ្លោចខ្លោយទៅហើយអញ្ចឹងខ្ញុំគួរតែប្រើប្រាស់ឱកាសមួយនេះមកសាងគុណសម្បត្តិលោកលៀងទៅដែរទេត្រែងខ្ញុំត្រូវទៅវិញអាយ៉ាកុំយំអីកុំយំអីខ្ញុំមិនលួចអីវ៉ាន់ទៀតទេម៉ែកុំជឿខ្ញុំតែស្លាស្រុកអីបានទេលៀងចង្គួតអញមានរូបរាងស្អាតបាត់យ៉ាងនេះខ្ញុំមិនដាច់ចិត្តបញ្ជូនអញទៅប៉ិតមែនទេគឺប៉ិតមែនហើយនៅមានប៉ាន់ប្រាក់ដែលឯងលួចនោះទៀតណាខ្ញុំជូនឯងទីនេះមានរបស់ឆ្ងាញ់របស់ល្អឲ្យតែឯងពេញចិត្តអ្នកម៉ែនឹងជូនឯងទាំងអស់អ្នកម៉ែមិនថាអីនោះទេចាំមិនដែរអ្នកម៉ែគឺលោកនំខ្ញុំឯងអ្នកម៉ែនិយាយហើយប្រកាសជាធ្វើឲ្យបានក៏ប៉ុន្តែបើអ្នកម៉ែដោះលែងឯងហើយឯងត្រូវទៅជួយធ្វើរឿងមួយឲ្យអ្នកម៉ែតើបានដែរទេហារឿងអីតែឯងទៅកំដរលោកច ਵਾਈ ស្រុកមកយប់ទៅឲ្យតែលួងលោមច ਵਾਈ ស្រុកឲ្យសបាយចិត្តអញ្ចឹងរឿងដែលឯងលួចអីវ៉ាន់នេះខ្ញុំមិនប្រកាន់ទេនៅមានរបស់ដែលខ្ញុំសន្យានឹងឯងឲ្យឯងទៀតខ្ញុំនឹងជូនឯងទាំងអស់ណាប៉ុន្តែអ្នកម៉ែខ្ញុំអាយ៉ាមនុស្សដែលនៅក្មេងហើយមានរូបរាងស្រស់ស្អាតដូចជាឯងនេះណាឬមួយក៏ឯងពិតជាចង់ជាប់គុកមែនឯងគឺជាមនុស្សឆ្លាតធ្វើយ៉ាងម៉េចទៅមិនចាំបាច់ឲ្យខ្ញុំនិយាយទៀតទេប៉ុន្តែខ្ញុំជាស្រីកំមុំណាហេតុនេះទើបឲ្យឯងទៅកំដរលោកច ਵਾਈ ស្រុកតាមពិតណាមនុស្សស្រីយើងគឺគង់តែមានថ្ងៃណាមួយនោះទេគឺចង់បានភាពបរិសុទ្ធឬក៏ចង់បានសេរីភាពឯងរើខ្លួនឯងទៅតែ
មិនចាប់ទេតែមួយយប់ទេណាអញ្ចឹងអញ្ចឹងខ្ញុំក៏តរេះយកសេរីភាពចោះប៉ុន្តែអ្នកម៉ែរបស់អ្នកម៉ែសន្យាថាឲ្យខ្ញុំទាំងអស់នោះមិនអាចលៀបសម្ដីបានទេអើយឯងទុកចិត្តចាស់អ្នកម៉ែនឹងគ្រប់គោលការណ៍មានសច្ចៈធម៌ណាឆាប់ឡើងជួយតបតែងខ្លួនឯងអ្នកនាងទៅឆាប់ឡើងអ្នកនាងជើងអ្នកនាងសុំជើងម៉ាម៉ាជើងជើងបងប្អូនទាំងអស់គ្នាខានជួបគ្នាយូរហើយអញ្ចឹងមកផឹកឲ្យលិចថ្លាម្ដងទៅពេលម្ដងឲ្យជ្រះស្លាស់ម៉ាម៉ាតើជាសบายមែនយូរជួបគ្នាម្ដងតោះទៅកន្លែងមួយទៀតតោះបងជួយសុំចេញលោកម្ចាស់ឆាប់ឡើងគ្រប់លោកម្ចាស់ទៅនៅច្បាយស្រង់មិនគេនឹងដឹងថាខ្ញុំគឺអ្នកម៉ែនិយាយថាលោកគឺជាច្បាយស្រង់ឲ្យខ្ញុំបំរើលោកឲ្យបានល្អអូនាងពិតជាស្រីកំមុំម្នាក់មែនណាអូហើយមើលគេចុះមើលចរិតគេចុះអាទៅចុះទៅចុះទៅចុះបំរើបានល្អណាមិនអន់ទេលោកច្បាយស្រង់អ្នកម៉ែប្រាប់ខ្ញុំថាថ្ងៃនេះលោកជួបនឹងឃាតករឲ្យខ្ញុំចាក់ស្រាជូនលោកបំបត្តិភ័យល្អណាស់ស៊ីបំបត្តិខ្លារខិនណាហ៊ានធ្វើឃាតលោកផងគឺជន់កប៉ិចកប៉ុកប្រហែលអ្នកមិនគួរឲ្យខ្លាចទេអញ្ចឹងលោកចាប់បានហើយណាគួរឲ្យស្ដាយណាស់ឲ្យពួកគេរត់បាត់អាកុំនិយាយរឿងទាំងអស់នេះអីជប់នេះនឹងត្រូវតែកំដរខ្ញុំឲ្យបានល្អណាមែនហើយមែនហើយយប់នេះបំភ្លេចរឿងដែលមិនសប្បាយចិត្តទាំងនោះចាល់ផឹកស្រាអស់ចិត្តតែម្ដងចុះឡោអេអាស្រានេះមិនក៏មិនដូចជាស្រាដែលខ្ញុំផឹកធម្មតាអញ្ចឹងណោះដូចជាចម្លែកអាយ៉ានេះគឺជាស្រាដែលខ្ញុំត្រៀមជូនលោកម្ចាស់បំបត្តិភាពភ័យខ្លាចជាពិសេសលោកយល់យ៉ាងម៉េចដែរតើឈ្ងុយខ្លាំងណាស់គឺដូចជាក្លិនក្រអូបដែលនៅលើខ្លួនស្រីស្អាតអញ្ចឹងពួកយើងលេងកលក់ក្របលក់លាក់តើឡោះឡោះមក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 ខ្ញុំលេងមុនមកឡោះនឹងលេងមុនទៅអូលោកចាញ់ហើយលោកម្ចាស់លោកចាញ់ហើយមកមកចាក់ទៅចាក់ទៅចាក់ទៅនេះលោកត្រូវតែផឹកអីអស់ឡោះចាំមើលបន្តិចទៀតខ្ញុំចាត់ការកូនបិសាចទៅវិញចាំមិនម្ដងទៀតម្ដងទៀតអើសុំចេញចូលសុំចេញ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 លោកម្ចាស់បាច់ចាញ់នោះលោកត្រាប់ខាងមកបែងទៀតអឺខ្ញុំគឺហេតុអីខ្ញុំចាញ់រាល់តែលើកអញ្ចឹងនេះប្រហែលជាថ្ងៃនេះខ្ញុំសំឡឹងល្អហើយមកមកលោកម្ចាស់ផឹកតែផឹកញ៉ាអើខ្ញុំសម្រាប់មួយផ្លែបន្តិចទៀតតែ5ផ្លែលោកច្បាយស្រង់លោកច្បាយស្រង់លោកច្បាយស្រង់ហើយលេងក្របលោកលាក់ជាមួយខ្ញុំហ៎ពីតើដោះធំនៅចលងភ្នំមានជួគ្មានអាណាលេងឈ្នះខ្ញុំទេលេងជាមួយខ្ញុំហ៎
អើយព្រះហើយមនុស្សម្នាក់នេះដូចជាជ្រុកងាប់យ៉ាងអញ្ចឹងសាយយ៉ាងម៉េចទៅមិនបានមិននៅខាងក្រៅសិតតែអង្គរៈរបស់គេគិតយ៉ាងម៉េចទៅណាក់ឃើញហើយទីមាញ់ទុយធំនៅឯក្រុងយានចៅទីមស្រាផ្ទះសំណាក់រកអស់ហើយអ៊ីហ៊ុនកតៃណាណូពេលដើមខ្ញុំនៅបន្ទោគេថាមិនបានចាំទទួលពួកយើងណែមកទៅលេពេលនេះខ្ញុំក៏ចង់ឲ្យគេសុខសប្បាយប៉ុណ្ណោះអេអ្នកទៅពីមើលចុះគឺសញ្ញាសម្គាល់អ៊ីហ៊ុនថាសាច់បងខំសាប់អូនតនិយាយថាគេណែឈុនហ្វុងយានតាឈុនហ្វុងយាននេះជាកន្លែងអីតាឈុនហ្វុងយានស្ដាប់ទៅដូចជាឈ្មោះរបស់បងស្រីមិនក៏អ៊ីហ៊ុននៅបងស្រីអញ្ចឹងណាអេអ្នកទាំងពីរមើលចុះសិស្សប្អូនតូចនិយាយថាគេចាប់បានស៊ុនហ្វូនៅបនស្រីហើយឲ្យពួកយើងឆាប់ទៅជួយគេភ្លាមបងប្រាជ្រូកទីបងផាត់ពួកបងមកដល់ហើយយឺតយេបងស្រីហ្វានមនុស្សម្នាក់នេះគឺជាស៊ុនហ្វូតែពួកបងទុកចិត្តចុះខ្ញុំបានមកច្រកស្រះគេដល់ស្បងហើយហេប៉ាត់ជាគេមែនកញ្ជ្រុងកញ្ចាស់នេះអូនហ៊ុនមិនក៏អាចស្លៀកពាក់បែបនេះអាយ៉ាខ្ញុំត្រូវគេបង្ខំបងប្រាជ្រុងកំខឹងអីមកអាយមិនខឹងបានទេបើកុំតែអាចធ្វើការចិត្តឯងយើងមិនអាចធ្លាក់ក្នុងការឡោមព័ទ្ធរបស់ស៊ុនភូបានទេឈិញឆឹងគឺព្រោះទៅជួយបងត្រូវរបូតធ្ងន់ទៀតផងបងស្រីសៀយ៉ាងម៉េចហើយធ្ងន់ធ្ងរទេផឹកថ្នាំមិនសាផែនគ្មានអ្វីធ្ងន់ធ្ងរទេតែត្រូវការបញ្ចុះកម្លាំងធៀបប្រមាណយានទៅឲ្យមនុស្សជាតិពឹសបានពេលនេះបែកកាត់ទៅហើយស៊ុនពូចេញបញ្ជាតាមចាប់ពួកយើងពួកយើងមិនអាចត្រឡប់ទៅផ្ទះសំណាក់កាលពីមុនវិញសំណាងល្អដល់សិស្សប្អូនយីរៀបចំផែនការបានបត់ចត់រៀបចំផ្ទះទុកជាមុនធ្វើឲ្យពួកយើងមានកន្លែងភៀសខ្លួនបណ្ដោះអាសន្នសិនយើងលែងអីហើយសិស្សច្បងធំតាមពិតភារកិច្ចលើកនេះបរាជ័យក៏មិនអាចបន្ទោសសិស្សប្អូនតូចទាំងស្រុងដែរសំខាន់គឺតាកញ្ចាស់នេះកលិចកលុចពេកម្យ៉ាងទៀតពួកយើងមើលស្រាលសត្រូវខ្លាំងពេកបានទៅជាអញ្ចឹងទៅណាណ៎ហើយចុះឯងអាចចាប់ស៊ុនភូបានក៏ទុកថាសាងគុណសម្បត្តិលុបលៀនទៅតែពេលនេះនៅខាងក្រៅសត្វតែជាមនុស្សរបស់ស៊ុនភូពួកយើងត្រូវទៅរកវិធីដឹកស៊ុនភូចេញទៅឲ្យទាល់តែបានខ្ញុំដឹងហើយវិធីចាស់អ្នកប្រុសលងទៀមស្រាចិត្តបិទទ្វារហើយខ្ញុំគិតថាមិត្តភ័ក្តិដែលលោកចាំមិនមកទេចុះល្អពួកយើងទៅសំណាក់វិញមិនចឹងទេលោកស្រីដឹងហើយគឺបន្ទោខ្ញុំជាមិនខានអេបងប្រាជ្រុងល្អសាច់ខ្លាំងណាស់មិនក៏បងកុំលេងទៀតអីធ្វើការទៅពេលនេះខ្ញុំគួរតែហៅបងថាបងប្រាជ្រុងមែនទេគួរតែហៅបងថាប្អូនស្រីជ្រុងថាកុំលេងទៀតមើលយឺតយឺតតែធ្វើការទៅយឺតយឺតជុំសិនធ្វើអីនោះ
សូមចុចលើប៊ូតុង Subscribe រួចចុចរូបកណ្ដឹងដើម្បីបានទស្សនាខ្សែភាពយន្តភាគចិនជាច្រើនទៀត